សោមគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីខាងបានមហាជនចាប់អារម្មណ៍ខ្លាំងប្តីពូពូជំនួសប្រពន្ធដោយសារតើចាគឺពិតជាហួសចិត្តមែនទេថាតើរឿងនេះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រទេសហ្វីលីពីនដូចដែលប្រិមិត្តបានដឹងហើយថាមនុស្សម្នាក់ម្នាក់តែងតែកោតមុខមាននិស្ស័យនិងចំណងចំនួនចិត្តខុសៗគ្នា ហើយអតៈចរិកម្មវិញក៏មិនដូចគ្នាដែរជាពិសេសមានអ្នកខ្លះកាត់មកជាមនុស្សប្រុសតែមានចិត្តចង់ធ្វើជាមនុស្សស្រីដែលធម្មតាគេតែងហៅថាភេទទី3ចម្ពោះមនុស្សស្រីដែលមានចិត្តនិងកាយវិការជាមនុស្សប្រុសនោះក៏គេហៅថា lesbian យ៉ាងណាមិញរឿងរ៉ាវទាំងនេះវាមិនមែនកាត់ឡើងដោយសារជំនឿឆ្លងអ வை ឡើយតែវាកាត់ឡើងដោយសារនិស្ស័យតាំងពីកំណើត ដែលមនុស្សប្រុសចង់ធ្វើជាស្រីហើយមនុស្សស្រីចង់ធ្វើជាបុរសនោះជាការប៉ិនណាស់បើនិយាយទៅដល់រឿងស្នេហាប្រុសស្រឡាញ់ប្រុសឬស្រីស្រឡាញ់ស្រីនោះវាក៏មិនមែនជារឿងខុសច្បាប់ធម្មជាតិអ្វីដែរសំខាន់មនុស្សពីរនាក់យល់នៅចេះសំរងនឹងគ្នាឬអត់ដោយឡែកប្រុសស្រឡាញ់ប្រុសឬស្រីស្រឡាញ់ស្រីវាគ្រាន់តែមិនអាចបង្កើតកូនបានដូចជាគូស្នេហ៍ប្រុសនិងស្រីតែប៉ុណ្ណោះ ជាស្ដែងគូស្នេហ៍មួយគូនៅប្រទេសហ្វីលីពីនបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនស្រឡាំងកាំងដែលខាងស្วามីជាអ្នកពពោះជំនួសភរិយាទៅវិញដោយសារខាងស្วามីគឺជាសិត្រីតែងខ្លួនជាបុរសហើយចំណែកខាងប្រពន្ធតែងខ្លួនជានារីភេទគឺជាបុរសផងដែរដូច្នេះរឿងដែលអានធ្វើឲ្យខាងនារីជាប្តីតែងខ្លួនជាបុរសអាចជាដល់មានទំន្ងន់បែបនេះ មកយ៉ាំងវិញទៀតបើតួបីគូស្នេហ៍មួយគូនេះមាននិស្ស័យផ្ទុយពីគ្នាតែពេលនេះពួកគេក៏កំពុងរស់នៅយ៉ាងមានសេចក្តីសុខទៅពេញទៅដោយសុភមង្គលចានេះគឺជារឿងមួយដែលប្លែកទៀតហើយដោយសារតែខាងប្តីគឺជាអ្នកពោពោះជំនួសប្រពន្ធទៅវិញតាមពិតដោយសារតែខាងប្តីគឺជាមនុស្សស្រីតែងខ្លួនគឺជាប្រុសហើយចំណែកឯខាងប្រពន្ធវិញ គឺជាបរោះតែងខ្លួនធ្វើជាស្រីដូច្នេះហើយតើបធ្វើឲ្យរឿងរ៉ាវស្នេហាមួយគូនេះក្រឡាប់ចាក់បាត់នេះចាតតែយ៉ាងណាមិញពួកគាត់គឺពិតជាមានសុភមង្គលយ៉ាងខ្លាំងគឺជាគ្រួសារមួយដែលពេញលេងមានទាំងប្តីមានទាំងប្រពន្ធនិងកូនចាហើយតេកតងនឹងពរមិនិនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា